កិច្ចច្បាប់តាំងពីឆ្នាំ1993មកកម្ពុជាបានរៀបចំកាប់បោះឆ្នោតសរុបប្រមាណ11លើកមកហើយបន្ទាប់ពីសង្គ្រាមស៊ីវិលត្រូវបានបញ្ចប់ទៅដែលនាំមកនូវកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991និងការតាក់តែងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993ដែលជាច្បាប់កំពូលក្នុងប្រទេសដែលបានកំណត់មាគានិងប្រព័ន្ធនយោបាយកម្ពុជាដែលឈរលើគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងសេរីពហុបក សម្រាប់ការវចនាលើដំបូងក្នុងឆ្នាំ1993កម្ពុជាបានទទួលជំនួយពីអញ្ញាធិបតីអសន្ននៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាហៅកថាអ៊ុនតៈ ក៏ប៉ុន្តែនៅឆ្នាំ1998កម្ពុជាបានសម្រេចបង្កើតស្ថាប័នអឯក ريك មួយដែលខ្លួនឯងដើម្បីដឹកនាំត្រួតពិនិត្យនិងរៀបចំការបោះឆ្នោតដែលយោងតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាសដែលត្រូវបានប្រកាសឲ្យប្រើនៅឆ្នាំ1997ដើម្បីឲ្យស្ថាប័នមួយនេះចាត់ចែងការបោះឆ្នោតជ្រើសតាំងតំណាងរាសនេតិកាលទី2ឆ្នាំ1998និងការបោះឆ្នោតជ្រើសរើសក្រុមប្រកាសគុំសង្កាត់អាណត្តិទី1ឆ្នាំ2002 ដែលមានសមាជិកប្រមាណ29ទៅ11នាក់គណៈកម្មាធិការជ្រៀបចំកាបោឆ្នាំដហៅកថាគូជូបឬបังកំណត់ជាស្ថាប័នជ្រៀបចំកាបោឆ្នាំដឯកឫចនិងមន្ត្រីស្ថិតក្រោមអំណាចឬអធិបតេយ្យនៃគណៈបកនយោបាយណាមួយឡើយ ទុបៃជាបានដឹកនាំទ្រុពិនិតនឹងរីកចម្រើនដំណើរការបោះឆ្នោតក្នុងប្រទេសប្រមាណជា10លើកទាំងការបោះឆ្នោតជាតិនិងគុំសង្កាត់ក្តីក៏សំណួរអំពីប្រសិទ្ធភាពនិងឯករាជ្យភាពរបស់គូជបោះនៅតែបន្តចូលសុខដៃសហគមន៍អង្គការសង្គមស៊ីវិលក្នុងដំបន់និងអន្តរជាតិជាពិសេសក្រោយពីមានករណីជំរងចម្រាស់ថ្មីមួយពាក់ព័ន្ធនឹងការបដិសេធការចុះបញ្ជីឈ្មោះរបស់គណៈបកប្រឆាំងមួយសម្រាប់ការបោះឆ្នោតជាតិអាណត្តិទី7នៅខែកក្កដាឆ្នាំ2023នេះ ល <lúc> ោកលីឈុនលុនមិនត្រីកាមវិធីយុទ្ធនាការនឹងតស៊ូមតិនៃមិនដាយ AC សម្រាប់ការបោះឆ្នោតដៃសេរីហៅកាត់ថាអង់ហ្វ្រែលដែលមានមូលដ្ឋាននៅទីក្រុងបាងកកប្រទេសថៃបានប្រាប់ VOE តាមសារអេលិចត្រូនិកអ៊ីមែលថា ក្នុងបរិបទមុនការបោះឆ្នោតអងហ្វ្រេលទទួលស្គាល់ការខិតខំប្រឹងប្រែងរបស់គោជោបោក្នុងការចោះឈ្មោះបោះឆ្នោតការរៀបចំនៅថ្ងៃបោះឆ្នោតនិងការរៀបការតនពេលវេលានៃលទ្ធផលបោះឆ្នោតប៉ុន្តែលោកលីបានក៏សមគាល់ថាឯករាជ្យភាពនិងភាពមិនលំអៀងរបស់គោជោបោនៅតែជាបញ្ហាដែលអងហ្វ្រេលបានក៏សមគល់លោកថ្លែងប្រាប់ VOE ជាភាសាអង់គ្លេសក្នុងសម្ដីដើមដែលត្រូវបានប្រាយសម្រួលជាភាសាខ្មែរថា អភិក្រិតធិបនឹងភាពមិនលំអៀងរបស់គោជុបោត្រូវបានចោទសួរដោយសារសមាជិកភាពបច្ចុប្បន្នហើយអ្នកពាក់ព័ន្ធនឹងការបោះឆ្នោតភាកចរន្តយល់ឃើញថាគោជុបោបច្ចុប្បន្នពេញចិត្តនឹងគណៈបកប្រជាជនកម្ពុជាវត្តមានរបស់សមាជិកភាពបពួកនៅក្នុងគោជុបោជាពិសេសនៅពេលដែលគណៈបកប្រឆាំងត្រូវបានដល់ចេញពីដំណើរការតែងតាំងដែលសារតែការត្រួតត្រារបស់គណៈបកប្រជាជនកម្ពុជានៅក្នុងរដ្ឋសភាបច្ចុប្បន្នបានធ្វើឲ្យស្ថាប័នគ្រប់គ្រងការបោះឆ្នោតមួយមានអភិជាក្រិតនិងឯករាជ្យពិតប្រាកដលោកលីបានលើកឡើងបន្ទាមថា សមាជិកដលល្អរបស់គូជបោគួរតែឆ្លុបបញ្ចាំងពីដំណែងចម្រុះនិងរួមបញ្ចូលដំណែងមកពីគណៈបកនយោបាយផ្សេងទៀតដើម្បីឱ្យសមស្របនឹងក្របខណ្ឌច្បាប់បច្ចុប្បន្ន ក្នុងចន្លោះឆ្នាំ1998ដល់ឆ្នាំ2002កូចូបោមេសមាជិកសភាចំនួន11រូបដែលជាអសេរប្រជនខ្មែរប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដឹកនាំគណៈប politiche មានអាសនៈក្នុងរដ្ឋសភាមិនត្រីចងគពួររបស់กระทรวงមហាផ្ទៃនៅដំណែងអង្ការមិនមែនរដ្ឋាភិបាលជាតិក្នុងស្រុកសមាជិកក្រុមរូបដើរឲ្យបាតបងតំណាងដំណងក្នុងគណៈប politiche នៅមានការគំរាមដោយមិនអនុញ្ញាតឲ្យមានការដកហូតសមាជិកចេញពីកូចូបោតាអង្เภอចិតឡើយ នៅរៀងរាល់អណត្តិនេកាបោះឆ្នោតកូជូបោតែមានការផ្លាស់ប្តូរសមាជិកប្រធាននិងសមាជិកក៏ប៉ុន្តែសមាជិកភាគច្រើនមកពីគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចមកដល់ចន្លោះឆ្នាំ2015និងឆ្នាំ2021សមាជិកនៃសមាជិកកូជូបោត្រូវបានផ្លាស់ប្តូរដែលមានសមាជិកមកពីគណៈបកកាន់អំណាចចំនួន4រូបសមាជិកមកពីគណៈបកប្រឆាំងចំនួន4រូបគណៈប្រធានមួយរូបមកពីគណៈបកកាន់អំណាច នេះជាលទ្ធផលនៃគិច្ចសន្ទនាគោលនយោបាយរវាងគណៈបកកាត់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រឹក្សាជាតិបន្តពីគណៈប្រឆាំងដរធំមួយនេះទទួលបានសំលេងគាំទ្រពីប្រជាពលរដ្ឋប្រមាណ40%ក្នុងចំណោមបោះឆ្នោតសរុបសម្រាប់ការបោះឆ្នោតជ្រើសរើសជាតិឆ្នាំ2013 ក៏ប៉ុន្តែនៅខែវិច្ឆិកាឆ្នាំ2017គណៈបកសង្គ្រោះជាតិត្រូវបានតុលាការកម្ពុជារំលាយពីបតកបជាតិជាលទ្ធផលសមាជិករបស់កូជូបោមកពីគណៈប្រឆាំងចំនួន3រូបត្រូវបដិដិចេញដែលដាក់តំណែងមកពីស្ថាប័នមិនមែននយោបាយនឹងគណៈបកនយោបាយដែលទទួលបានអាសនៈគុំសង្កាត់របស់គណៈបកសង្គ្រោះជាតិបន្ទាប់ពីត្រូវបានរំលាយចំនួនវិញ លោកហងពទាដែលមានតួនាទីជានាយកប្រតិបត្តិអង្គការ Nickfix បានសម្រេចជើចូលធ្វើជាសមាជិកទី9នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងឆ្នាំ2015ក្នុងកំឡុងកិច្ចសន្និធិនយោបាយរវាងគណៈបកកាត់អំណាចនិងគណៈបកសង្គ្រោះជាតិដែលបានសម្រេចជ្រើសរើសសមាជិកអេក្រិចម្នាក់ដែលមានស្ថិតនៅក្នុងគណៈបកនយោបាយអ្នកជំនាញខាងដំណើរការបោះឆ្នោតដែលមានបទពិសោធន៍30ឆ្នាំរូបនេះបានលើកឡើងថា ស្ថាប័នគូជបោបានវិវឌ្ឍនៅធ្វើបច្ចុប្បន្នភាពរបស់ខ្លួនកាន់តែល្អប្រសើរឡើងដែលមានការជួបប្រជុំសហការពីក្រុមភ្នាក់ងារពពួនដើម្បីឲ្យស្ថាប័នរីកចម្រើនការបោះឆ្នោតនេះកាន់តែរឹងមាំនងនាមជាអ្នកបញ្ខេតតាមដានលើការវិវឌ្ឍនៃការបោះឆ្នោតខ្ញុំអាចគំលងឃើញថាគ្មានអ្វីដែលល្អឥតខ្ចោះទេប៉ុន្តែចំណុចដែលល្អនោះគឺកម្ពុជាមានគណៈកម្មការជាតិត្រួតពិនិត្យការបោះឆ្នោតដោយខ្លួនឯងហើយពីមួយឆ្នាំទៅមួយឆ្នាំគឺមានការធ្វើបច្ចុប្បន្នភាព ការលម្អឲ្យមានភាពកាន់តែច្បាស់ឡើងទីស្ដេចគឺតាមចូលរួមក្រុមវិទ្យាជាតិជប៉ុនដែលធ្វើឲ្យថាបាននេះកាន់តែមានភាពរឹងមាំបាទឆ្លើយតបនឹងការចោទសួរសំណួរអំពីអភិជីវៈក្រិត្យភាពនិងឯករាជ្យភាពរបស់សហគមន៍សង្គមស៊ីវិលក្នុងតំបន់លោកហងពុធាបានបញ្ជាក់ថាគោជោបោជាស្ថាប័នឯករាជ្យដែលស្ថិតនៅក្រោមគណៈបកឬអធិបតីរបស់នរណាម្នាក់ឡើយ ហើយលក្ខខណ្ឌនៃការបោះឆ្នោតគឺកោជបននិងគ ريط ចំប្រកាសជាសាធារណៈហើយក៏ចង់បទាក់ដែលថាគ្មានគណៈបញ្ញត្តិនយោបាយណាមួយឬក៏បុគ្គលណាមួយមានអិទ្ធិពលមកលើលក្ខខណ្ឌនៃការបោះឆ្នោតនោះបានទេបាទទោះជាយ៉ាងណាក្តីបញ្ហាជំរងចម្រាស់នានានៅតែបន្តកើតមានក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះពាក់ព័ន្ធនឹងភៀមប្រករ្តីមួយចំនួននៅក្នុងដំណើរការ ريب ចំនិងខ្លុំមើលការបោះឆ្នោតគុំសង្កាត់ឆ្នាំ2022ដែលត្រូវបានគណៈបញ្ញត្តិនយោបាយនៅសង្គមស៊ីវើមួយចំនួនបានរកឃើញ ហើយថ្មីថ្មីនេះបញ្ហាជំរងចម្រៅថ្មីមួយទៀតក៏បានកើតមានឡើងក្រារដេកូជោបអបានបដិស័យការជោបមន្ទីរគណៈបកភ្លឹងទៀនដែលត្រូវបានចាត់ទុកថាជាគណៈបកនយោបាយប្រចាំមួយរបស់គណៈបកកណ្ដំអំណាចនៅក្នុងការជោរុំបោះឆ្នោតជាតិអាណត្តិទី7នៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះ បតាមមេត្រា3នៃច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូចុបោត្រូវអនុវត្តសមត្ថកិច្ចរបស់ខ្លួនដល់ឯករាជនិងអភិជាក្រិតដើម្បីធានាឯកការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកសមាជិកទាំងឡាយនៃគូចុបោគ្រប់លំដាប់ឋានៈត្រូវមានចំហអភិជាក្រិតអត់លំអៀងក្នុងការអនុវត្តការងារបោះឆ្នោត កម្ពុជាឆ្នាំ2022មុនការបោះឆ្នោតគុំសង្កាត់អាណត្តិទី5បន្តពីការបោះឆ្នោតត្រាជាតិឆ្នាំ2018ដែលគណៈប្រជាជនកម្ពុជាបានឈ្នះអាសនៈទាំង125នៅរដ្ឋសភាមកអង្គការសង្គមស៊ីវិលចំនួន64បានចេញសេចក្តីថ្លែងការណ៍រួមមួយដើម្បីជំរុញឱ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ទៅកាន់កູ່ជួបបោះដោយកំណត់លក្ខខណ្ឌនបបរមាចំនួន6ចំណុចក្នុងនោះរួមមានបរិយាកាសនយោបាយ ច្បាប់នយោបាយនឹងសិទ្ធិជ្រោះឈ្មោះរបស់ឆ្នោតឆន្ទៈនៃបោះឆ្នោតនឹងសិទ្ធិបោះឆ្នោតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអគ្គរេនងអនុប្រធានរបស់กองកម្លាំងប្រដាប់អាវុធមន្ត្រីរាជការនិងតុលាការនិងទូនីតិរបស់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយបដោលលើចំណុចស្ដីពីសមាជិករបស់គូជោបូ អង្គការសង្គមស៊ីវិលទាំង64ចង់ឲ្យគੋជោបោមានសមាជិកចម្រុះដោយ4នាក់មកពីគណៈបកកណ្ដាលអំណាចហើយ4នាក់ទៀតមកពីគណៈបកប្រជាជននិងសមាជិកមួយរូបចុងក្រោយត្រូវកំណត់ជ្រើសរើសដោយគណៈនយោបាយដែលមានអាសនៈនៅក្នុងរដ្ឋសភាក៏ប៉ុន្តែមិនត្រីចង់គពួររបស់គੋជោបោត្រូវបានបញ្ជាក់ជាច្រើនលឿនឆ្លងសាធា សមាជិកភាពរបស់ស្ថាប័នគូជុបនីពេលបច្ចុប្បន្ននេះត្រូវបានរៀបចំឡើងដោយអនុលោមទៅតាមរដ្ឋធម្មនុញ្ញនិងច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជារៀបចំការបោះឆ្នោតដោយបានរុំឡូបលើបົດបញ្ញត្តិច្បាប់ណាមួយនោះទេទោះជាយ៉ាងណាក្តីអ្នកជំនាញខាងដំណើរការបោះឆ្នោតក្នុងដំបានយល់ថាសមាជិកភាពរបស់ស្ថាប័នរៀបចំការបោះឆ្នោតត្រូវបានចាត់ទុកជាកត្តាចော့មួយដែលអាចឆ្លុំបញ្ចាំងពីទំនោរនៃការធ្វើសេចក្តីស្រាវជ្រាវចិត្តដោយមានអភិជាគុណភាពនិងឯករាជ្យភាព លោកលីឈុនលុនអ្នកជំនាញប្រចាំអង្គការ Angfrel ប្រាវ VOA ក្នុងភាសាអង់គ្លេសក្នុងសំនីយដើមតាមសារ Electronic Email ដែលត្រូវបានប្រាយសម្រួលជាភាសាខ្មែរថាការមានសមាជិកភាពដែលមានទលយៈភិមនឹងតំណាងគឺជាគន្លឹះក្នុងការកសាងទំនួលជិតសាធារណៈឬឯករាជ្យភាពនិងអភិក្រតិភាពរបស់គោជូបោហើយជាអក្សរវាមិនមែនជាករណីសម្រាប់គោជូបោបច្ចុប្បន្ននោះទេដើម្បីពង្រឹងឯករាជ្យភាពរបស់ខ្លួនពីឥទ្ធិពលខាងក្រៅលោកលីក៏បានលើកឡើងពីចំណុចមួយចំនួនដែលគោជូបោគួរពិចារណា ក្នុងនោះរួមមានដូចជាពង្រឹងការផ្សព្វផ្សាយនិងការខិតខំប្រឹងប្រែងទំញាក់ទំនាក់ទំនងសាធារណៈរបស់ខ្លួនដើម្បីកសាងទំនុកចិត្តក្នុងចំណោមអ្នកបោះឆ្នោតដែលរួមមានការចូលរួមពីសាធារណជនអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយកែលម្អដំណើរភាកដំណើរការធ្វើសេចក្តីសម្រាប់ចិត្តនិងការគ្រប់គ្រងហេររញ្ញវត្ថុហើយព័ត៌មាននឹងតំណិន័យសំខាន់សំខាន់គួរតែត្រូវបានធ្វើឲ្យសាធារណជនអាចចូលប្រាស្រ័យបានយ៉ាងងាយស្រួល ទូចិញណារក៏ដោយជាមួយនឹងសេចក្តីសម្រេចដ៏ចំបងរបស់គូជបោកាលពីថ្ងៃទី15ខែឧសភាដោយបដិសេធការចូលមន្ត្រីគណៈបកភ្លឹងទៀននិងបេក្ខជនរបស់គណៈបកនេះដែលសារគង្វាលិខិតស្នាមឲ្យដែលសេចក្តីសម្រេចនេះត្រូវបានគមត្រួតដោយក្រមព្រឹក្សាធម្មនិនកម្ពុជានោះដំណើរការបោះឆ្នោតជាតិអាណត្តិទី7នៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នេះដែលជាការបោះឆ្នោតលើកទី11ដែលគូជបោបានដឹកនាំត្រួតពិនិត្យនិងរៀបចំនឹងនៅតែមានដិនដាមភៀលជំរងចម្រាស់ អង្គការសង្គមស៊ីវិលក្នុងស្រុកបੰដាអង្គទូចបដិទេប្រចាំកម្ពុជាអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលនៃបណ្ដាប្រទេសលោកខាងលិចដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីនិងសហភាពអឺរ៉ុបបានប្រតិកម្មដែលចាត់ទុកការបោះឆ្នោតលើកហើយកកដាខាងមុខនេះថាមិនសេរីនិងយុត្តិធម៌រីការប្រិទ្ធេធានីភ្នំពេញខ្ញុំស៊ឹមច័ន្ទសំណាង VOA